I miss you, my old friend Siri, remembering you. អង្គុយចាំទូយូរពេកអញ្ចឹងហើយមកថតប្រុសស្អាតជនជាតិ Siri ឲ្យបងប្អូនទស្សនា handsome handsome ណាស្រឡាញ់តែច្រមុះទេបងប្អូនស្រួចល្អណាស់ពេលវេលាហ្នឹងអាចខ្យល់ខ្លាំងណាស់បងប្អូនអើយខ្យល់វឺវឺវឺហើយខ្ញុំពេលខ្ញុំឡើងទៅថតហ្នឹងពួកគាត់ឃើញខ្ញុំថតអញ្ចឹងគាត់អត់ថាអីទេគាត់ចិត្តល្អបងប្អូនជនជនជាតិហ្នឹងរស់រាយរាក់ទាក់ជាមួយខ្មែរយើងអត់ចេះរឹកពីអីទេណាមិនដូចជនជាតិចិនមួយចំនួនទេជនជាតិចិនភាគច្រើនអត់រស់រាយទេណា ជាធម្មតាឲ្យតែកប៉ាល់ពេញគឺគេចាប់ផ្ដើមបិទហើយហើយផ្នែកខាងអើយកម្មករកប៉ាល់ហ្នឹងគាត់នាំគ្នាមកបិទប្រងព្រាតហ្នឹងឯងពេលដែលគេបោះថ្នាំហើយគេបិទហ្នឹងការពារកុំឲ្យទឹកជ្រាបចូលពេលភ្លៀងហូរចូលនឹងទៅក្នុងបាតកប៉ាល់ហើយក្នុងបាតកប៉ាល់ហ្នឹងគេដាក់អង្ករបើមិនបិទវាជ្រាបចូលព្រោះឯប្រហោងវាធំដែរណាបើជនជាតិផ្សេងផងសិតតែយកអាញួរដំប៉ង់ប៉ាងប៉ាងហ្នឹងតែបើជនជាតិនេះហងយកដៃឆ្វេងតិចតិច I miss you, my old friend Siri, remembering you.